អ្នកទាំងនេះមានបានឃើញផលិតផលនេះអត់នេះគឺជាផលិតផលសម្រាប់កោពួកមាត់បុរសដែលជាផលិតផលថ្មីមួយជាកំណត់ច្នៃបង្កើតដោយកូនខ្មែរយើងផងដែរហើយមែនតើផលិតផលនេះគឺត្រូវជាមួយនឹងខាងបងបងបុរសជាច្រើនរួមទាំងខ្ញុំផងដែរហើយខ្ញុំក៏ទទួលបានជាមួយនឹងកាដូសម្រាប់ធ្វើការតេស្តប្រើប្រាស់ដូចគ្នានៅក្នុងនេះគឺមានផលិតផលមួយឈុតបែបនេះគឺមានជាមួយនឹងថង់ Eco Bag ព័ត៌មានជាច្រើនអ្នកទាំងនេះអាចធ្វើការស្វែងរកបាននៅក្នុងនេះមានទាំង QR មានទាំងលេខទំនាក់ទំនងនិងឈ្មោះ ផលិតផលផងដែរនៅក្នុងប្រអប់នេះគឺមានដងឡាមមួយជាមួយនឹងផ្លែឡាមចំនួន2ហើយសម្រាប់ផ្លែឡាមវិញគឺមានរហូតដល់ទៅ5ហើយវាអាចកោបានមុតល្អមែនទែនប្រអប់តូចមួយនេះគឺមានផ្លែឡាមចំនួន4អ្នកទាំងអស់គ្នានៅក្នុងប្រអប់បន្ទាប់គឺមានជាមួយនឹងគ្រីមសម្រាប់ធ្វើការកោពួកមាត់ដូចគ្នាដែលជាផលិតផលរបស់បវរហើយនឹងមានជាមួយនឹងដូចជាក្រដាសធានាអញ្ចឹងតែមិនមែនក្រដាសធានាទេអ្នកទាំងអស់គ្នាគឺជាក្រដាសព័ត៌មានដែលលើកទឹកចិត្តមួយដែរសម្រាប់ឲ្យអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងមើលនៅក្នុងនេះក៏បានដែរនេះ OK ធម្មតាខ្ញុំប្រើប្រាស់ជាមួយនឹងផលិតផលបែបនេះនៅអ្នកនរនេះមែនតើផលិតផលបែបនេះគឺវាល្អមួយយ៉ាងដែរប៉ុន្តែគ្រាន់ថានៅពេលដែលវាថ្មខ្សោយយើងកោទៅវាតាក់ជាមួយនឹងរោមរបស់យើងវាឈឺអញ្ចឹងបើសិនជាយើងប្រើប្រាស់ជាមួយនឹងប្រភេទ blade បែបនេះឬក៏អ្នកដែលចូលចិត្តប្រើប្រាស់ជាមួយនឹងប្រភេទដែលមានដងកាន់បែបនេះណាហើយជាប្រភេទឡាមដែលមុតស្រួចបែបនេះគឺវាងាយស្រួលកោហើយវាមុតលឿនជាងប្រភេទប្រើប្រាស់ប្រភេទ motor អីចឹងទៅវារៀងខ្សោយជាងផលិតផលទាំងអស់នេះគឺត្រូវជាមួយនឹងសភាពបុរសទាំងអស់គ្នាដែលចង់បានជាមួយនឹងដងឡាមដែលមានគុណភាពសម្រាប់ធ្វើការប្រើប្រាស់ហើយជាផលិតផលខ្មែរខ្ញុំគិតថាអ្នកទាំងអស់គ្នាអាចនឹងដឹងព័ត៌មានបន្ថែមបាននៅលើ page Bowerman ដែលមានផុសព័ត៌មានហើយហើយអញ្ចឹងបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍ទៅលើផលិតផលទាំងនេះអាចធ្វើការតាក់ទងទៅកាន់ page Bowerman បានឬក៏តាក់ទងទៅកាន់ page បងដុំ Phil បានហើយសម្រាប់ខ្ញុំនឹងធ្វើការតេស្តហើយបង្ហាញអ្នកទាំងអស់គ្នាទៅតាមក្រោយទៀតខ្ញុំទៅបានទេចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះជួបគ្នានៅក្នុងវីដេអូក្រោយ។ Yeah, bye.